ប្រជាសនិកជនជាទីគោរពក្រោយដណ្ដើមបានការគ្រប់គ្រងក្នុងសភាតំណាងរាស្ត្រពីគណៈបកសាធារណរដ្ឋនោះមន្ត្រីគណៈបកប្រជាធិបតេយ្យនាថ្ងៃពុទ្ធសប្ដាហ៍នេះកំពុងរៀបចំជ្រើសរើសប្រធានថ្មីសម្រាប់សភាជាន់ទាបនេះហើយនៅទីបំផុតស្ត្រីពោពេញដោយប្រជាប្រិយភាពមួយរូបត្រូវបានមតិភាគច្រើនគាំទ្រនោះគឺលោកស្រី Nancy Pelosi វ័យ72ឆ្នាំជាមួយសម្លេងគាំទ្រ203សម្លេងនិងប្រឆាំង32សម្លេងក្រៃដណ្ដើមបានការគ្រប់គ្រងនៅក្នុងសភាតំណាងរាស្ត្ររដ្ឋសភាពីគណៈបកសាធារណរដ្ឋនោះមន្ត្រីគណៈបកប្រជាធិបតេយ្យនៅថ្ងៃពុធសប្ដាហ៍នេះកំពុងរៀបចំជ្រើសរើសប្រធានថ្មីសម្រាប់សភាជាន់ទាបនេះហើយទីបំផុតស្ត្រីពោពេញដោយប្រជាប្រិយភាពមួយរូបត្រូវបានមតិភាគច្រើនគាំទ្រនេះបតាមការដកស្រង់ការផ្សាយពីទីភ្នាក់ងារសារព័ត៌មានចិនសិនហួរនៅព្រឹកថ្ងៃប្រហ័សទី29ខែវិច្ឆិកាឆ្នាំ2018លោកស្រី Nancy Pelosi វ័យ78ឆ្នាំត្រូវបានជ្រើសតាំងសម្រាប់មុខតំណែងប្រធានសភាតំណាងរាស្ត្រអាមេរិកជាមួយសម្លេងគាំទ្រ203សម្លេងនិងប្រឆាំង32សម្លេងខណៈអនុប្រវត្តិមានចំនួន3សម្លេងយ៉ាងណាមិញតំណាងរាស្ត្រប្រចាំរដ្ឋកាលីហ្វ័រញ៉ារូបនេះត្រូវការសម្លេងគាំទ្រសរុបចំនួន218សម្លេងនៅក្នុងការបោះឆ្នោតសភាតំណាងរាស្ត្រមួយទៀតដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី3ខែមករាឆ្នាំក្រោយទើបទទួលបានតំណែងនេះជាផ្លូវការនៅក្នុងសភាថ្មីនេះមន្ត្រីបកប្រជាធិបតេយ្យមានសម្លេងភាគច្រើនយ៉ាងតិច233សម្លេងប៉ុន្តែមួយចំនួនក្នុងចំណោមនោះធ្លាប់បានបញ្ជាក់ថាពួកគេនឹងមិនគាំទ្រឲ្យលោកស្រី Pelosi ធ្វើជាប្រធានសភាតំណាងរាស្ត្រឡើយទោះជាបែបនេះក្តីលោកស្រី Pelosi នៅតែមានភាពជឿជាក់ថាវានឹងពុំមែនជាបញ្ហានោះឡើយក៏ជំរាបថាបកប្រជាធិបតេយ្យអាមេរិកដណ្ដើមបានការគ្រប់គ្រងនៅក្នុងសភាតំណាងរាស្ត្រជាលើកដំបូងនៅក្នុងរយៈពេល8ឆ្នាំនៅក្នុងការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិនៅអាមេរិកកាលពីដើមខែវិច្ឆិកានេះគណៈបកសាធារណរដ្ឋនៅតែបន្តពង្រីកឥទ្ធិពលនៅព្រឹទ្ធសភាដដែលហើយប្រការនេះបានធ្វើឲ្យអំណាចសភាអាមេរិកបែកជាពីរ